សួស្ត okay. ីអ្នកនរគ្នាស្វាគមន៍មកកាន់បទត្រឡប់មកវិញថ្ងៃនេះគេយើងអត់មានអីទេយើងមកនិយាយចាក់អំជាមួយនឹង Binance Launch Pool ថ្មីហើយ Binance Launch ថ្មីនេះគឺជាប្រចេករបស់ SEO ហើយលោកនេះគឺរឿងតន់ហន់តិចហីតែស្អាតតែវាភ្លាមភ្លាមមែនតហើយវីដេអូនេះខ្ញុំ mong ប្រាប់ដល់ពីវិធីក្នុងការទទួលបានជាមួយនឹង Airdrop របស់ SEO អញ្ចឹងដើម្បីទទួលបានជាមួយនឹង Airdrop SEO ដូចខ្ញុំប្រាប់មករត់ដល់អញ្ចឹងអញ្ចឹងអ្នកទទួលបានតានបានជាមួយនឹងវីដេអូ lending pool របស់ខ្ញុំម្ដងគាត់បានដឹងអីគឺ neuron នេះគ្រាន់តែចូលទៅកាន់ binary ហើយមកងារ line pool ហើយអ្វីដែលត្រូវធាមគឺធាមជាមួយនឹង BNB ឬមករបស់ FD USD ចាំបងខ្ញុំតែងប្រៀបនារថាការ whole ជាមួយនឹង BNB ឬមករបស់ FD USD គឺមានប្រយោជន៍មែនតើជាភាសាពេលដែលយើងមាន line pool គឺយើងអាចយកវាទៅ lock ជាមួយនឹង line pool ដើម្បីទទួលបានកានៅពេលដែល line pool ទាំងអស់នោះវា release កាក់មក អញ្ចឹងដើម្បីទទួលបានជាមួយក្នុង liquid pool SEO នេះអ្នកគ្រាន់តែចូលទៅកាន់ Binance ចូលទៅកាន់ liquid pool អ្នកមិនឃើញបច្ចេក SEO ក្នុងគ្រុយគេហ្នឹង click ទៅលើវាទៅហើយបន្ទាប់មកយើងធ្វើការ lock ជាមួយក្នុង BNB ឬមកហ្វឌី USD ដើម្បីទទួលបានជាមួយក្នុងអឺការចូល room liquid pool ដើម្បីទទួលបានជាមួយក្នុង airdrop ហើយដែលសំខាន់អឺយើងនឹងធ្វើយើងនឹងទទួលបានការចំណេញនៅពេលដែលកាក់ហ្នឹងលេចទីផ្សារហើយកាក់ហ្នឹងវានឹងលេចនៅទីផ្សារនៅថ្ងៃ11យ៉ាងនេះគឺវាតាន់ហន់មែនទែនបច្ចេកមួយនេះអឺបញ្ហាជាមកប្រឡងងាយ មន្ត ram data pattern ឯកមុនហ្នឹងគឺនឹងដាក់ឲ្យអាចចូលរួមអឺ PrimaKit ផងដែរជាមួយនឹងបាយណាំ PrimaKit ដែលបងប្អូនអាចធ្វើការ trade វាមុនបាននៅពេលដែលកហ្នឹងវាចេញលើទីផ្សារអញ្ចឹងយើងអាចធ្វើការ trade វានៅក្នុង spot trade bin បាននៅពេលឥឡូវហ្នឹងសម្រាប់បាយណាំ PrimaKit អបិសិទ្ធយីបងប្អូនចង់ស្វែងយល់កាន់តែច្បាស់តើអត់តាំងជាមួយនឹងបាយណាំ PrimaKit បងប្អូនអាចចូលរត់តាមរយៈតំណលីងខាងក្រោមហ្នឹងបានហើយចំពោះតេកតាំងជាមួយនឹងបច្ចេក scroll នេះ បងប្អូនអាចធ្វើការតាមបានតាមរយៈលិខិតលម្អិតខ្ញុំក្រុមរបស់បងប្អូនទៀតខ្ញុំបច្ចាក់ជាមួយអ្នកទាំងអស់គ្នាបើសិនជាអ្នកចង់ធ្វើការវិញយកសូមធ្វើការ research ឲ្យខ្លួនឯងហើយហើយតែមានទំនួលខុសត្រូវខ្លួនឯងអញ្ចឹងខ្ញុំតែបច្ចាក់ជាមួយអ្នកទាំងអស់គ្នាចាក់តោះជាមួយឡាញភូលគឺវាអត់បញ្ហាទេគឺអាចតែមាន BNB អាចមាន FDUSD គេយើងអាចចូលរួមដើម្បីទទួលបាន airdrop ហើយអាហ្នឹងគឺវាចំណេញបន្តែតែតតោះជាមួយនៃការវិញយកបងប្អូននេះចង់តែងកាក់ time ឬក៏ចង់ trade អំឡុងពេលដែលពី market នៅថារធ្វើការរីសឺឲ្យច្បាស់តើតំងជាមួយបុចេកមួយមួយឲ្យបានចាញ់ចាក់ស្ដាយដូចជាបុចេក ACR នេះអញ្ចឹងយើងអាចធ្វើការសម្ដែងចិត្តដល់ខ្លួនឯងថាយើងគួរតែវិនិច្ឆ័យជាមួយវាអត់យើងគួរតែត្រាច់ជាមួយនឹងវាអត់អញ្ចឹងតើពេលដែលយើងសម្ដែងចិត្តដល់ខ្លួនឯងពេលដែលយើងវិនិច្ឆ័យទៅມັນថាខាត់បងឬមកយើងចំណាញ់គឺត្រូវតែមានក្រុម Hot Take ខ្លួនឯងខ្ញុំបច្ចាក់ម្ដងហ្នឹងម្ដងទៀតខ្ញុំមិនមិនពាក់ព័ន្ធជាមួយនឹងការវិនិច្ឆ័យរបស់អ្នកទាំងអស់គ្នាតែម្ដងអ្វីដែលខ្ញុំធ្វើការងាយខ្ញុំម្ដងថ្ងៃគឺក្រាន់តែ ប្រាប់ណែអត់តើអត់ជាមួយនឹង event ផ្សេងផ្សេងក៏ដូចជា line phone ផ្សេងផ្សេងនៅពេលដែលបាយណັ້ນបើចេញមកតែប៉ុណ្ណោះហើយនៅអរគុណណែสําหรับការតាំងតាម video មួយនេះយើងនឹងជួបគ្នានៅ video ក្រោយទៀតបាយ